ងប្អូនក៏ធ្លាប់ឮដែរចាស់ចាស់គាត់ធ្លាប់និយាយថាអញ្ចេះអ្នកវាចអ្នកតាតម្រង់ត្រង់អ្នកតាកាច់អញ្ចឹងណាដល់ទៅពេលគេដាក់អំពើទៅពុករបស់ប្អូននេះនោះទេមកត្រូវម្ដាយរបស់ប្អូនអំពើស្បែកក្របីមុនដំបូងដូចថាត្រូវភ្លាមភ្លាមអញ្ចឹងទៅគាត់បានត្រឹមតែអន់បាយអញ្ចឹងណាបងប្អូនដល់ទៅពេលគាត់មិនសូវហូបបាយតែមើលទៅពោះរបស់គាត់ចាប់ដើមធំបន្តិចម្ដងបន្តិចម្ដងអញ្ចឹងណាហើយបើនិយាយទៅពីដំបូងគេនាំគ្នាសង្ស័យសង្ស័យថាគាត់កើតពីទឹកដោយសារតែគាត់ពិសាស្រាដែរអញ្ចឹងណាបងប្អូនស្រាសអាចនឹងក្រិនថ្លើមអាចនឹងធំពោះកើតពីទឹកអញ្ចឹងទៅគេចោទប្រកាន់ទៅលើជំងឺហ្នឹងដល់ទៅពេលដូចថាចោទប្រកាន់ទៅលើជំងឺហ្នឹងគាត់ក៏សង្ស័យខ្លួនគាត់ដែរតាមធម្មតាជំងឺហ្នឹងបើសិនជាកើតហើយបត់ជើងក៏មិនទៅប្រមាណបត់ជើងតូចក៏មិនទៅប្រមាណហើយហូបចេះតែហូបទៅយូរយូរបកលក្នុងពោះអញ្ចឹងណាបងប្អូនតែគាត់ខុសប្លែកបត់ជើងគឺបត់ធម្មតាទេរីឯបត់ជើងតូចនោះក៏ធម្មតាការហូបចុកក៏ធម្មតាចុះហេតុអ្វីបានជាពោះរបស់គាត់ចេះតែធំទៅធំទៅដល់ទៅពេលគឺថាចេះតែមានការសង្ស័យអញ្ចឹងទៅបានយកគាត់ទៅមើលនៅផ្ទះគ្រូដែលជាប្អូនប្រុសរបស់គាត់ឈ្មោះថាគ្រូធឿនប្អូនចន្ទថារៀបរាប់ថាស្របពេលដែលទៅដល់នេះគ្រូធឿនគឺថាគាត់ដឹងអញ្ចឹងណាបងប្អូនគាត់ដឹងថាបងស្រីរបស់គាត់បង្កើតនេះត្រូវអំពើរបស់គេហើយអំពើហ្នឹងគឺជាអំពើស្បែកតែមិនទាន់ប្រកាសថាអំពើស្បែកអីទេស្បែកគោឬក៏ស្បែកក្របីអត់ទាន់ដឹងទេដល់ទៅពេលអញ្ចឹងទៅគាត់ក៏ចាប់ផ្ដើមរៀបចំពិធីមើលជំងឺបងស្រីគាត់អញ្ចឹងណាបងប្អូនចាប់ផ្ដើមគឺថាកោកោទឹកហ្នឹងបើនិយាយទៅគ្រូខ្លះគាត់បញ្ចុះដោយប្រេងកាឡាគ្រូខ្លះទៀតគាត់បញ្ចុះដោយផ្លែអីមិនដឹងទេបងប្អូនអេដមីនគាត់ធ្លាប់ហូបអាផ្លែហ្នឹងដែរបញ្ចុះបញ្ចុះតថ្នាក់ថាលុបជង្គង់ក្នុងបន្ទប់ទឹកបងប្អូនមិនមែនធម្មតាទេអេដមីនឆ្លងកាត់អេដមីនដឹងហើយបងប្អូនដែលមិនទាន់ឬថាឆ្លងកាត់បងប្អូនខ្លះក៏អត់ជឿដែរអេដមីននេះហើយហូបអាផ្លែអីមិនដឹងទេផ្លែហ្នឹងផ្លែរុក្ខជាតិធម្មតាហ្នឹងទៅពីទាំងសម្បកទាំងគ្រាប់វាបើនិយាយទៅគ្រាន់តែដឹកឃើញក៏ចង់ធាក់មកវិញដែរទៅពីអាគ្រាប់ផ្លែហ្នឹងទៅហើយហូបទឹកទៅមួយសន្ទុះបងប្អូនហ្នឹងវាកោពេញពោះដល់ទៅពេលវាកោវារើវារត់ពេញក្នុងពោះអញ្ចឹងទៅស្រាប់តែមកអញ្ចឹងណាបងប្អូនស្មាតូមិនសមនិយាយទេតាមក្រោមហ្នឹងក៏មកតាមលើហ្នឹងក៏មកចិត្តតែខ្យល់ងាប់និយាយទៅថាសាហាវមែនតើអញ្ចឹងអេដមីនធ្លាប់ឆ្លងកាត់អេដមីនដឹងគ្រូខ្លះគាត់ឲ្យហូបផ្លែហ្នឹងដើម្បីបញ្ចុះគ្រូខ្លះទៀតគាត់ឲ្យហូបប្រេងកាឡាដើម្បីបញ្ចុះឯគ្រូធឿននេះគាត់មិនបានឲ្យហូបប្រេងកាឡាទេគឺគាត់កូរទឹកនឹងជើងធូបឲ្យបងស្រីគំនេះដែលជាម្ដាយរបស់ប្អូនចន្ទថាគាត់ហូបទៅដល់ទៅពេលគាត់ហូបអញ្ចឹងទៅបងប្អូនហ្នឹងខណៈហ្នឹងគឺថាគាត់ប្រើអាគមរបស់គាត់បល័យរបស់គាត់គោះដេញគោះដេញស្រាប់តែថាគឺថាម្ដាយរបស់ប្អូននេះវិលទៅវិលមកក្អួតមកចេញមកស្បែកក្របីប៉ុនប៉ុនធ្នាប់ដៃចំនួន3ធ្នាប់ចេញមកស្រស់ស្រស់អញ្ចឹងទៅខណៈហ្នឹងគ្រូធឿននេះគាត់ប្រាប់ថាអំពើចេញបានស្បែកក្របីប៉ុន្តែនៅមានអំពើនៅក្នុងខ្លួននឹងទៀតតែលើនេះម្ដាយឬក៏បងស្រីអស់កម្លាំងហើយគាត់សម្រាកទៅទើបតែបញ្ចុះអញ្ចឹងណាបងប្អូនខណៈពេលហ្នឹងប្អូនចន្ទថានេះក៏នាំម្ដាយរបស់ប្អូនមកផ្ទះវិញតែគ្រូធឿនហ្នឹងបានប្រាប់ថាប្រាប់ម្ដាយថាឲ្យតមស្រាសឲ្យឈប់ហូបសិនទៅហើយក៏ឲ្យតមម៉ាំអង្គលីងដែរនេះបងប្អូនគ្រូខ្លះគាត់ឲ្យដោយលោកយាយដែលអេដមីនទៅដោះអំពើហ្នឹងគាត់ឲ្យតមសរសៃវែងមានដូចជាមីនំបញ្ចុកអ៊ុយទាវបើនិយាយទៅឲ្យថាសរសៃវែងគឺឲ្យតមហើយតែបើសិនជាមិនទាន់ដូចថាសែនព្រានឲ្យគេអញ្ចឹងសាច់គោក៏ឲ្យតមដែរទឹកដូងក៏ឲ្យតមដែរហើយនឹងមាន់ស្ងោមាន់ស្ងោក៏ឲ្យតមដែរមួយមូលហេតុអីបានជាលោកយាយគាត់ឲ្យតមគាត់ថាអញ្ចេះសាច់គោនឹងត្រូវរៀបសែនឲ្យគេយើងកុំអាលហូបខ្លាចគេខឹងអញ្ចឹងណាឬមួយក៏គេគិតថាអស់ខានគេអញ្ចឹងទៅដល់ទៅពេលដូងហ្នឹងជារបស់ដែលយើងត្រូវថ្វាយគេដែរយើងកុំហូបដល់ទៅពេលមាន់ស្ងោក៏ជារបស់ដែលយើងត្រូវថ្វាយគេដែរយើងកុំទាន់ហូបចាំយើងសែនឲ្យគេហើយយើងរៀបចំឲ្យគេហើយយើងហូបចុះតែសរសៃវែងនេះគឺហាមផ្ដាច់កុំហូបចាំដល់ទៅថាជាស្រួលបួលចាំហូបគេអាចឧបកិច្ចតាមសរសៃវែងតែនៅក្នុងសាច់រឿងនេះគឺថាការតមរបស់គ្រូធឿនហ្នឹងខុសគ្នាគាត់ឲ្យតមស្រាសនិងតមម៉ាំអង្គលីងនេះបងប្អូនដឹងហើយលក្ខណៈថាគ្រូនីមួយៗមានដំណំខុសគ្នាហើយក៏មានបាលីខុសគ្នាដែរអញ្ចឹងខណៈពេលដែលគ្រូប្រាប់អញ្ចឹងហើយប្អូនចន្ទថាក៏នាំម្ដាយរបស់ប្អូនមកផ្ទះវិញស្របពេលថ្ងៃមួយឪពុករបស់ប្អូនបានទៅរកត្រីបាត់ហើយពេលថ្ងៃត្រង់ហ្នឹងស្រាប់តែមានមីងម្នាក់នៅក្នុងភូមិជាមួយគ្នាហ្នឹងបងប្អូនមិនដឹងថាត្រូវមុនសណ្ដំគេយ៉ាងម៉េចគេគេថាគាត់ដើរលក់ម៉ាំដល់ទៅពេលគាត់ដើរលក់ម៉ាំអញ្ចឹងទៅម្ដាយរបស់ប្អូននៅលើផ្ទះហើយប្អូននៅមុខផ្ទះមីងហ្នឹងគាត់ស្រែកហៅគេថាបង្គាំអើយបង្គាំទិញម៉ាំនេះអត់ដល់អញ្ចឹងទៅម្ដាយរបស់ប្អូនគាត់សម្រានលក់ទៅហើយគាត់មិនលឺ មីងហ្នឹងក៏ដើរហួសទៅស្រាប់តែមួយសន្ទុះមិនដឹងយ៉ាងម៉េចគាត់មកវិញបង្គាំអើយបង្គាំទិញម៉ាំអស់គាត់ហៅថាមិនដឹងថាត្រូវគេសន្តំពីណាពីណីមកទេតាមធម្មតាបងបញ្ជាក់ថាគាត់លក់គាត់ស្រែកតែមួយម៉ាត់ទេគាត់ទៅហើយទិញមិនទិញហើយទៅហើយចុះថ្ងៃហ្នឹងមិនដឹងយ៉ាងម៉េចបានជាគាត់ទៅមករហូតដល់3ជើងនោះដើរទៅហួសអញ្ចឹងទៅជើងទី2ដល់ទៅជើងទី3ស្រែកបង្គាំអើយទិញម៉ាំស្រែកខ្លាំងអញ្ចឹងណាបងប្អូនស្រាប់តែម្ដាយរបស់បងប្អូនគាត់ភ្ញាក់ញាក់អញ្ចឹងទៅគាត់ដូចថាគេធ្វើឲ្យឃ្លាននេះអត់មានធ្លាប់បងប្អូនបានអត់មានដឹងគេធ្វើឲ្យគាត់ឃ្លានតាមធម្មតាបងអូនបញ្ជាក់ថាគាត់ទិញតិចតួចទេហើយចុះថ្ងៃហ្នឹងគាត់ទិញមួយចានឡើងពេញបងប្អូនមួយចានគោមឡើងពេញអញ្ចឹងទៅគាត់អង្គុយហូបតែម្នាក់ឯងទេបងអូនបញ្ជាក់ថាទិញភ្លាមហូបភ្លាមគ្រាន់តែថាហូបម៉ាំរួចហើយចាប់ផ្ដើមមកបងប្អូនគាត់ស្លឈាមគាត់ស្ទះទៅដខ្យល់បងអូននឹងម្នាក់ឯងមិនដឹងថាទៅឯណាទេរត់ទៅហៅពុកពុកមិនដឹងថាទៅរកត្រីនៅម្ដុំណាអញ្ចឹងមានតែរត់ទៅហៅយាយខណៈពេលដែលរត់ទៅហៅយាយអញ្ចឹងទៅស្ទើរតែថាមិនដាច់ចិត្តទុកម្ដាយដែលកំពុងតែដខ្យល់នៅលើផ្ទះម្នាក់ឯងបងពិបាកត្រង់ហ្នឹងប៉ុន្តែធ្វើម៉េចមានតែរត់ទៅហៅយាយនឹងឯងដល់តែពេលទៅហៅយាយលោកយាយហ្នឹងក៏រត់មកអញ្ចឹងទៅគេថារត់មកគាត់ដូចថាជួយគក់រត់អញ្ចឹងប៉ុន្តែមើលសុខភាពធ្ងន់ធ្ងរអញ្ចឹងគាត់ក៏បានរត់ទៅផ្ទះគាត់របស់បើសំទោសរត់ទៅផ្ទះរបស់គាត់វិញដល់ទៅពេលដល់ផ្ទះគាត់នេះគាត់អុជធូប7សរសៃបន់ស្រន់បើនិយាយទៅដូចបូលអញ្ចឹងបងប្អូនបូលពងមាន់អញ្ចឹងថាមានប៉ះពីឯណាកូនចៅខុសប្រពៃណីណាណីសូមកុំគេថាមកកាច់មកអីអញ្ចឹងដល់ទៅពេលអញ្ចឹងទៅប្អូនចន្ទថាឯនេះរត់ទៅជាមួយលោកយាយដែរទុកម្ដាយចោលដោយសារគាត់ខ្លាចផងគាត់នៅក្មេងនោះទុកម្ដាយអញ្ចឹងទៅរត់ទៅមើលយាយរត់ទៅមើលយាយឃើញយាយបន់ស្រន់អង្គុយក្បែរយាយសាពះជាមួយយាយហ្នឹងដល់ទៅពេលប្អូនអង្គុយសាពះសាពះឃើញម្ដាយរបស់ប្អូនមានតែមកកណាត់ខ្លួនទេប្អូនបញ្ជាក់ថាមុខដូចព្រាយអញ្ចឹងស្មាតោម្ដាយមិនទាន់ស្លាប់ផងបែរជាឃើញវិញ្ញាណនៅកន្លែងផ្ទះលោកយាយដែលលោកយាយកំពុងតែអង្គុយបន់ស្រន់នោះនៅក្បែរកន្លែងហឹងរបស់គាត់ហ្នឹងដល់ទៅពេលប្អូនឃើញអញ្ចឹងស្រែកទៅហ្មងថាយាយខ្មោចម៉ែខ្ញុំយាយខ្មោចម៉ែខ្ញុំម៉ែខ្ញុំមកដល់នេះហើយស្រែកអញ្ចឹងទៅលោកយាយក៏បានដោតធូបទៅរត់មកវិញនៅក្នុងចិត្តថាកូនមិនទាន់ស្លាប់ផងបែរជាឃើញព្រលឹងឯណាទៅដល់ផ្ទះគាត់នោះដល់ទៅពេលមកដល់ផ្ទះប្អូនចន្ទថាឃើញមីងគំដែលជាប្អូនដែលជាម្ដាយរបស់ប្អូនចន្ទថាកំពុងតែទៅដល់ខ្យល់នោះពេលហ្នឹងហើយមើលទៅវេទនាខ្លាំងណាស់ដល់ទៅពេលឃើញសភាពម្ដាយវេទនាខ្លាំងអញ្ចឹងទៅប្អូនបញ្ជាក់ថាអត់មានគិតអីទេបងហើយគិតតែអង្គុយយំអាណិតម្ដាយតែមិនហ៊ានចូលចិត្តម្ដាយទេហើយលោកយាយរបស់ប្អូនបានទៅគក់ច្របាច់ដែរអញ្ចឹងណាបងប្អូនមួយសន្ទុះមកគាត់ក៏ដាច់ខ្យល់ស្លាប់ទៅដល់ទៅពេលគាត់ស្លាប់អញ្ចឹងទៅគេថាពិធីបុណ្យសពក៏ចាប់ផ្ដើមធ្វើឡើងអញ្ចឹងណាបងប្អូនបញ្ជាក់ថាបងហើយមិនដឹងថាយ៉ាងម៉េចទេថ្ងៃហ្នឹងក៏ភ្លៀងភ្លៀងអាក្រក់ក្រីម្ល៉េះតាំងតែពីម្ដាយរបស់ប្អូនស្លាប់រហូតដល់ថ្ងៃហែយកទៅបញ្ចុះគឺថារាំងបានមួយផ្លែទេរាំងពេលដែលហែសាកសពយកទៅដល់កន្លែងទីបញ្ចុះសពម្ដាយរបស់ប្អូនបានមេឃនឹងគេរាំងមួយផ្លែអញ្ចឹងទៅរឿងរន្ធត់ចាប់ផ្ដើមកើតឡើងខណៈពេលដែលយកម្ដាយរបស់ប្អូនយកទៅបញ្ចុះនៅក្នុងភ្នោបងប្អូនដល់ទៅពេលបញ្ចុះនៅក្នុងភ្នោអញ្ចឹងទៅស្រាប់តែមានក្អែបមានសត្វនិយាយរួមទៅសត្វពឹសបាទសត្វពឹសដែលគេប្រើមកចេញពីភ្នោនោះម្ដងមួយម្ដងមួយម្ដងមួយខណៈពេលហ្នឹងពូធឿនដែលជាគ្រូគាត់ទៅចូលរួមដែរអញ្ចឹងគាត់ប្រាប់ថាកុំប៉ះកុំពៀវាណាគេនាំគ្នាចេញហើយយើងកុំប៉ះពៀគេអីបើប៉ះពៀអាចហ្នឹងតែគេប្រកាន់ខឹងគេមកធ្វើយើងទៀតហើយមិនងាយដោះទេដាក់នឹងស្រួលអញ្ចឹងដល់ទៅពេលដោះពិបាកគាត់និយាយអញ្ចឹងខណៈហ្នឹងបងប្អូនរបស់ប្អូនចន្ទថានេះក៏មកជុំគ្នាដែរហើយឪពុករបស់ប្អូនចន្ទថានេះក៏មកជុំគ្នាអូយប្អូនបញ្ជាក់ថាមិនដឹងថាម្ដាយរបស់ប្អូនធ្វើឲ្យខ្លាចឬមួយក៏យ៉ាងម៉េចទេបងហើយខ្ញុំឆ្ងល់ថាខ្ញុំខ្លាចម៉ែខ្ញុំខ្លាំងម្ល៉េះពេលដែលគាត់ស្លាប់ទៅហើយនោះបងប្អូនរបស់ខ្ញុំទាំងអស់គ្នានេះគឺខ្លាចខ្លាចខ្មោចម្ដាយខ្លួនឯងអញ្ចឹងតើប្អូនសួរថាខ្លាចអញ្ចឹងខុសដែរទេតែមានឆ្លើយទៅចោះខ្លាចគឺជារឿងគេថាខ្លាចហើយត្រង់ថាខុសខុសអត់មានមិនដឹងទេពេលខ្លះទៅដូចថាយើងគិតថាជាម្ដាយតែគាត់ស្លាប់ទៅហើយបើសិនជាវិញ្ញាណម្ដាយពិតប្រាកដអាហ្នឹងវាមិនអីទេខ្លាចតែវិញ្ញាណមកពីណាគេខ្លាចបន្លំអញ្ចឹងទៅយើងខ្លាចអញ្ចឹងក៏ល្អដែរអេដមីននិយាយថយក្រោយបន្តិចចុះតាក់ទងនៅថ្ងៃដែលហែសពនេះគ្រាន់តែថាចាប់ផ្ដើមហែប្អូនបញ្ជាក់ថាឮសូរសំឡេងម្ដាយយំនិងស្រែកដោយពេលដែលកំពុងត្រដរខ្យល់នៅផ្ទះរបស់ប្អូនហ្នឹងឮសូរថាច្បាស់ចាស់ ដូចពេលហ្នឹងលោកយាយរបស់ប្អូនក៏ឮដែរឮដូចគ្នាថាគាត់ទាំងពីរបានត្រឹមតែមើលមុខគ្នាអញ្ចឹងទៅហើយយាយប្រាប់ថាមានអីទេចៅហែម្ដាយកូនយកទៅគេថាទីកន្លែងបញ្ចុះអញ្ចឹងទៅចៅសំទោសប្អូនចន្ទថាហ្នឹងក៏ធ្វើតាមសម្ដីរបស់លោកយាយប្រាប់ហើយរឿងរ៉ាវរំធត់កើតមានជាបន្តបន្ទាប់អ្នកភូមិតែងតែឮសូរសំឡេងដើរជុំក្នុងភូមិ ហើយដូចថាគាត់ផ្ញើគេឲ្យមើលកូនចៅរបស់គាត់ផងផ្ញើក្មេងៗដូចគ្នាថាបើឃើញកូនខ្ញុំទៅលេងជាមួយកុំវាយធ្វើបាបអាណិតស្រឡាញ់គ្នាផងគ្នាក៏ព្រាហើយតែរៀបរាប់សពគ្រប់អញ្ចឹងបងបញ្ជាក់ថាអ្នកភូមិខ្លះគេខ្លាចអ្នកភូមិខ្លះគេអាណិតហើយអ្នកដែលខ្លាចជាងគេគឺបងប្អូនរបស់បងចន្ទថានឹងឯងខ្លាចមែនទែនខ្លាចម្ដាយខ្លួនឯងហើយបងបញ្ជាក់ថាពេលខ្លះទៅឮសូរសំឡេងគាត់យំនៅលើផ្ទះក៏មានជួនកាលបើបងសម្រានលើផ្ទះអញ្ចឹងទៅឪពុករបស់បងអត់នៅឮសូរសំឡេងយំនៅខាងក្រោមផ្ទះក៏មានដូចពេលខ្លះទៅដូចថាបងភ្ញាក់តែម្នាក់ឯងកណ្ដាលយំអញ្ចឹងទៅឮសូរសំឡេងម្ដាយរបស់បងយំពេលហ្នឹងបងបញ្ជាក់ថាមកដូចឥឡូវនេះយំអាណិតម្ដាយដែរហើយតែពេលនោះបងនៅតូចមិនដឹងអីទេគាត់តែពីខ្លាចម្ដាយខ្លួនឯងអញ្ចឹងណាបងប្អូនអញ្ចឹងសាច់រឿងនេះមានតែប៉ុណ្្នឹងទេតាក់ទងជាមួយនឹងអំពើស្បែកក្របីដែលគេធ្វើមកលើមនុស្សតែគេស្អប់អញ្ចឹងណាបងប្អូនហើយ admin នេះដូចថានិយាយប្រាប់បងប្អូនបន្ថែមបន្តិចតាក់ទងជាមួយនឹងគេថាត្រូវអំពើគេឲ្យគេឲ្យឃ្លានអីអញ្ចឹងណា admin តមសរសៃវែងថ្ងៃមួយបើនិយាយទៅរាប់ពីខែ6ឆ្នាំ2020បងប្អូនខែ6 admin មិនដឹងថាយ៉ាងម៉េចទេគេឲ្យឃ្លាននំបញ្ចុកអានេះនិយាយសាច់រឿងរបស់ admin តិចបងប្អូនណាដែលលោកមិនចង់ស្ដាប់លោកបាត់ទៅលោកឈប់ទៅចាក់ចេញពីវីដេអូហ្នឹងទៅហើយបើសិនជាបងណាដែលគាត់ចង់ដឹងចង់ឮបងស្ដាប់ចុះនេះចាក់ឆ្ងាយពីសាច់រឿងបងប្អូនប៉ុន្តែគ្រាន់តែថាបញ្ជាក់សាច់រឿងត្រង់ថាគេឲ្យឃ្លានដូចជាម្ដាយរបស់បងចន្ទថាអញ្ចឹងគេឲ្យឃ្លានម៉ាំអង្គលីងហើយគាត់ទ្រាំអត់បានគាត់ក៏ទិញឡើងមួយចានពេញអញ្ចឹងគាត់អង្គុយហូបម្នាក់ឯងហូបហើយក៏ទៅដល់ខ្យល់ស្លាប់ទៅអញ្ចឹងណាបងប្អូន admin គេឲ្យឃ្លាននំបញ្ចុកតែ admin សារភាពបងប្អូនជាសំទោសគឺជាការពិត admin មិនកុហកបងប្អូនទេក្នុងនាមជាអ្នកសម្រាយរឿងពិតស្រុកខ្មែរនិយាយជាការពិតអញ្ចឹងណាគេឲ្យឃ្លាននំមហាសែនឃ្លានឲ្យបងប្អូនគ្រាន់តែឃើញនំបញ្ចុកស្រក់ទឹកមាត់ហើយតាមធម្មតា admin មិនដែលចូលចិត្តនំបញ្ចុកទេមីហ្នឹងក៏ admin មិនដែលចូលចិត្តដែរគុយទាវក៏មិនដែលដែរ admin មួយជាតិនេះចូលចិត្តតបាយបងប្អូនមួយថ្ងៃសុំបាយទៅពីរពេលគឺជីវិតរបស់ admin រស់បានសុខហើយពេលព្រឹកអញ្ចឹងអត់ចេះហូបអីទេអត់ទម្លាប់ដល់ទៅពេលថ្ងៃត្រង់ម៉ោង11 12 admin ហូបបាយពេលល្ងាចហ្នឹងសុំបាយមួយពេលទៀតគឺចប់សពគ្រប់ចំណីចំណុកផ្សេងៗមិនបាច់ក៏បានដែរអញ្ចឹងរឿងរ៉ាវដែលឲ្យឃ្លាននំបញ្ចុកខុសប្លែកពីធម្មតាដូចកាលហ្នឹងដៃរបស់ admin ដូចថាវាចង់ជាទៅហើយវាលែងឈឺលែងចុកលែងចាប់ហើយលែងក្តៅលែងអីអញ្ចឹងទៅនឹកឃើញតែប្រហែលជាហើយដល់ប្រហែលជាគេឲ្យឃ្លាននំបញ្ចុក admin គិតថាតមនំបញ្ចុកយូរដែរហើយអញ្ចឹងប្រហែលជាឃ្លានហើយវាយូរវាថាជិតមួយឆ្នាំហើយគ្រាន់តែតមនោះដល់ទៅពេលហ្នឹងបងប្អូនគេនឹកឃើញផ្ដើមធ្វើនំបញ្ចុកហូបដល់ទៅពេលធ្វើនំបញ្ចុកហូបអញ្ចឹងទៅគេថាប្រាប់ទៅម្ដាយ admin ថាទិញឲ្យច្រើនតិចទៅដូចជាមានអារម្មណ៍ថាឃ្លានខ្លាំងអញ្ចឹងណាគាត់ក៏ទិញឲ្យច្រើនដល់ទៅពេលទិញច្រើនស្លទឹកសម្លនំបញ្ចុកបងប្អូនហើយមានលក់ដូចថាបើសំទោសមានលបោយមានផ្កាស្នោមានសណ្តែកគួរមានសក់មានតយោគេដាក់ជាមួយគ្នាអញ្ចឹងទៅបងប្អូនហើយគ្រាន់តែថាចាប់ផ្ដើម3ចានបាត់3ចានហើយអញ្ចឹងនៅដូចថាពោះឆ្អែតហើយតែមាត់នៅឃ្លានថែមមួយចានទៀតថ្ងៃរសៀលដូចថាវាឲ្យឃ្លានទៅហ្មងបងប្អូននិយាយតាមត្រង់វាឲ្យឃ្លាននោះឃ្លានស្រក់ទឹកមាត់ថែមពេលល្ងាចហ្នឹងប្រហែលជា3ចានទៀតយប់ឡើងបងប្អូនហើយនិយាយតាមត្រង់ចាប់ផ្ដើមចេញរមាស់ពីគុំវិជាមកដល់កែងដៃពីគុំវិជាមកដល់កន្លែងសាច់សម្លកស្មាហ្នឹងចុះមកកន្លែងស្មារហូតដល់កន្លែងសាច់ដុំកែងដៃហ្នឹងនិយាយពីថាអេសបងប្អូនហើយអេសនឹងកញ្ចក់ដៃមិនឈ្នះទេយកចុងកំបិតយកទៅកោសរហូតដល់ថ្នាក់ថារបកស្បែកហូរឈាមហើយនៅតែរមាស់ដល់តែមែនតែនដល់ថ្នាក់យកអាដែងខ្សែភ្លើងបងប្អូនយកទៅវាយតែខ្សែភ្លើងវាយវាពិបាកវាយដោយសារតែវាចងក្បិនវាបត់កតុយវាអាកតុយនេះត្រូវអាខាងក្រោមនេះមានស្រួលណាវាឈឺក៏បានទាញយកដែកថាប៉ុនកូនដៃយកមកវាយកន្លែងរបស់ហ្នឹងបងប្អូនវាយខ្លួនឯងណាវាយបែកឈាមវាយបែកឈាមហើយអញ្ចឹងទៅប្រេងកាឡាដាក់ទៅវាមិនបាត់បាញ់ទឹកអប់ដាក់បងប្អូនហើយទឹកអប់នេះ admin ដូចថាជាវពីកន្លែងនិយាយដែរទេនឹកឃើញគុណលោកតាគុណទូសវរបីនៅកន្លែងនោះបាញ់ទឹកអប់ដាក់អញ្ចឹងបាញ់មួយឆែតទៅបងប្អូនហើយបើសិនជាអាចហោះបានហោះដល់ឋានប្រអិនវាកាហាយនោះហើយបាញ់មួយឆែតពីរឆែតកាហាយស្រក់ទឹកភ្នែកខ្លួនឯងទៅវេទនាអីវេទនាយ៉ាងនេះដល់ទៅពេលហើយដូចថាជាតិទឹកអប់វាចូលទៅវាក៏រៀងខ្លាចទឹកអប់ដែរខ្លាចទឹកអប់គេអន់រមាស់បានដេកលក់ណាដល់ទៅពេលបានដេកលក់អញ្ចឹងទៅនិយាយឲ្យអស់ទៅបងប្អូនកំពុងតែថាហូរឈាមចេញជ័រសសក់និងឈាមវិលាយគ្នាមកនិយាយថាវារីកជាឃីសអញ្ចឹងចុះយើងទើបតែអេសទើបតែកោសថ្មីថ្មីអញ្ចឹង admin ទៅដល់ផ្ទះលោកយាយលោកយាយគ្រាន់តែកលេចឃើញមុខកូននោះបែបហូបអីខុសហើយទៅសៃវែងហ្នឹងទៅ គាត់ថាអញ្ចឹង admin មិនគឺថាមិនទាន់បានប្រាប់ផងដល់ទៅពេលគាត់ថាអញ្ចឹងហ្នឹងហើយលោកយាយឲ្យគេឲ្យខ្ញុំឃ្លានណាស់ហ្នឹងហើយគេឲ្យឃ្លានគឺគេឧបកិច្ចមកតាមហ្នឹងអាហ្នឹង admin ធ្លាប់និយាយប្រាប់បងប្អូនហ្នឹងថាលោកយាយអឺគាត់គោះគាត់គោះទាំង admin គឺថានៅឈាមនៅស្មានៅគុំតិចនៅនឹងកែងដៃនៅកន្លែងសាច់ដុំអញ្ចឹងគាត់គោះបាច់ឈាមបងប្អូននិយាយទៅថាបាច់ឈាមខ្ចាយខ្ចាយគ្រាន់តែថាហើយពីបែកឈាមល្ងាចឡើងក្រៀមស្អែកឡើងបកចេញខ្វាក់ខ្វាក់នេះហើយបងប្អូនជឿទេ admin អត់កុហកទេបើសិនជាមិនអំពើបងប្អូនដឹងហើយត្រឹមតែយកពាត់យកទៅវាយថែមពីលើវាមិនអាចទេវាមានតែដំបៅលើដើមអាហ្នឹងបើសិនជាយើងជួយជំងឺអីផ្សេងអញ្ចឹងជំងឺអំពើគេបងប្អូនឃើញបល័យបោកជាមួយនឹងពាត់វាយថែមទៅវាទៅជាស្អែកឡើងបកចេញខ្វាក់ខ្វាក់សាច់យើងធម្មតាវិញអានេះ admin និយាយការពិតបងប្អូនមិនប្រឌិតមិនកុហកទេរឿងអំពើអំព័ន្ធហ្នឹងបងប្អូនត្រូវតែប្រយ័ត្នដូចអំពើស្នែងកបីរបស់អ្នកមីងគំដែលជាម្ដាយរបស់ប្អូនចន្ទថាបងប្អូនឃើញទេឲ្យគាត់តមតែគាត់តមមិនបានរហូតតលថាស្លខ្យល់ស្ទះឈាមស្លាប់អញ្ចឹងអញ្ចឹងបានន័យថាគួរឲ្យស្ដាយអញ្ចឹងណាបងប្អូនតែបើគាត់និយាយថាគ្រូធឿននេះគាត់មើលជាប្រហែលជាមកដល់ឥឡូវនេះគឺគាត់នៅមានជីវិតធម្មតាមើលឃើញកូនកូនណាដែលរកទទួលទានមានបានទៅកូនណាខ្លះទៅគាត់រកទទួលទានមិនទៅកាក់កបគាត់អាណិតអញ្ចឹងណាអញ្ចឹងសាច់រឿងនេះរឿងរបស់ប្អូនចន្ទថា admin បញ្ចប់ហើយចុងបន្ទុយបន្ថែមរឿងរបស់ admin សង្ឃឹមថាបងប្អូនមិនខឹងមិនសម្បាទេមើលទៅថែមចុងសាច់រឿងអញ្ចឹងអរគុណបងប្អូនទាំងអស់គ្នាដែលតែងតែនិយមតាមដានស្ដាប់រឿងពិតស្រុកខ្មែររាល់ការអត្ថាធិប្បាយរបស់ admin តែងតែមានការលើកលួខ្វះខាតហើយសូមសរសើរចិត្តបងប្អូនទាំងអស់គ្នាដែរមិនស្ដីមិនបន្ទោសគឺថាបងប្អូនយល់ admin និយាយគឺនិយាយតែមកមិនកាត់តកណិកណាត់អីច្រើននេះអត់ទេបងប្អូនដែរបើនិយាយទៅមិនសូវប្រសពមិនសូវចេះធ្វើអ្វីអ្វីគឺទៅតាមចំណេះដឹងតិចតួចអញ្ចឹងណា admin និយាយប្រាប់បងប្អូនតាមត្រង់តែមកអត់លាក់ទេចេះប៉ុណ្ណថាប៉ុណ្ណឹងមិនថាខ្លួនមិនចេះហើយអួតថាចេះឬមួយក៏ខ្លួនចេះហើយពូនពបងប្អូនថាមិនចេះអត់ទេពេលខ្លះទៅសរសេរអង់គ្លេសសេអីហ្នឹងកូនចៅវាសរសេរទេបងប្អូនមិនមែន admin ទេអត់ចេះទេសារភាពតាមត្រង់ទៅមកធ្វើមិនគ្នាបួសរៀនតែបាលីដល់ទៅពេលចាក់ប្រភ្នោះមកវិញហ្នឹងបាលីហ្នឹងរត់ចូលសភៅវិទ្យាករវិញអស់ណាអត់បានចងចាំទេរវល់ថារកស៊ីផ្សេងផ្សេងអញ្ចឹងទៅអញ្ចឹងអរគុណបងប្អូនទាំងអស់គ្នាជូនពរបងប្អូនមានសេចក្តីសុខសេចក្តីចម្រើនក្នុងឱកាសឆ្នាំថ្មីនេះហើយក៏សូមជូនពរបងប្អូនប្រុសចន្ទថាសូមឲ្យបងប្អូនរកទទួលទានមានបានជាចុងក្រោយសូមអរគុណនិងសូមជម្រាបលារឿងព្រាយក្បាលក្របីសាច់រឿងនេះ admin ទទួលបានពីប្អូនស្រីដែលមានឈ្មោះថាលីដាប្អូនរស់នៅខេត្តសៀមរាបតែសាច់រឿងនេះមិនមែននៅខេត្តសៀមរាបទេគឺនៅកំពង់សោមរួចបាននិយាយទៅប្អូនផ្ញើសាច់រឿងនេះយូរហើយ admin សូមអភ័យទោសផងគឺថាទម្រាំទៅដល់សាច់រឿងប្អូនអញ្ចឹងត្រូវប្អូនរងចាំយូរណាតែកុំខឹងអីព្រឹកនេះបានដឹងបានឮសាច់រឿងរបស់ប្អូនក៏ដូចជាបានផ្សព្វផ្សាយរឿងរបស់ប្អូនដែលប្អូនជួបរឿងរន្ធត់ហើយបាននិយាយទៅដូចថាជាចំណេះដឹងរបស់បងប្អូនមួយចំនួនដែលលោកតែងតែភ័យខ្លាចឬមួយក៏បានជន់ពេជន់អីគេអញ្ចឹងទៅមិនចាំបាច់ដូចថាទៅរកគ្រូទេបងប្អូនអាចធ្វើតាមប្អូនស្រីលីនដានេះទៅក៏ជាសះស្បើយដែរបងអូនបានរៀបរាប់សាច់រឿងនេះអញ្ចេះកាលពីឆ្នាំ2019បងអូននៅក្នុងក្រុងកំពង់សោមបានបើកជាហាងមួយហើយក៏មានអ្នកធ្វើការជាមួយបងអូនបើនិយាយទៅថាអ្នកធ្វើការបុគ្គលិកក៏ដូចជាមិត្តភ័ក្តិមិត្តភ័ក្តិក៏ដូចជាបុគ្គលិកគ្រាន់តែថាបងអូនជាអ្នកគ្រប់គ្រងអញ្ចឹងណាឬក៏ជាថៅកែហាងអញ្ចឹងដល់ទៅពេលថ្ងៃមួយបងអូនបញ្ជាក់ថាធ្វើការសុកសុកមិនដឹងថាយ៉ាងម៉េចនាំគ្នាឃ្លានសម្លផ្សិតគឺឃ្លានសម្លផ្សិតអញ្ចឹងទៅក៏បានទៅដកផ្សិតនៅអូត្រេស3គាត់បញ្ជាក់ថាមិនទៅស្គាល់ទីតាំងទេហើយប្រាប់ admin អញ្ចឹង admin ក៏សម្រាយទៅតាមហ្នឹងបើសិនជាបងប្អូនរស់នៅម្ដុំហ្នឹងបងប្អូនដឹងអំពីតំបន់ហ្នឹងសូមជួយ comment ប្រាប់ផងខុសទាស់យ៉ាងណាសូមបងប្អូនថាជួយ comment កែលម្អហើយសាច់រឿងហ្នឹងអញ្ចេះកណ្ដាក់ដែលនាំគ្នាដូចថាឃ្លានផ្សិតអញ្ចឹងទៅបបួលគ្នាទៅដកដល់ទៅពេលទៅដកទៅទៅដល់ដីចំការគេដីចំការគេហ្នឹងធំណាស់ដល់អញ្ចឹងទៅអូនស្រីបញ្ជាក់ថាបងអើយខ្ញុំរពឹសមាត់ពេកហើយមាត់របស់បងអូនហ្នឹងចេះតែនិយាយណាបងអូនបញ្ជាក់ថានៅក្នុងហាងក៏និយាយច្រើនទៅដល់ក្នុងព្រៃក៏និយាយច្រើនបើនិយាយទៅខូចមាត់បានជាគេប្រកាន់ទៅដល់ភ្លាមស្រែកលឺលឺថាម្ចាស់ចំការអើយសូមដកផ្សិតដីនេះធំណាស់ដកទៅក្នុងដីហ្នឹងក៏មិនដឹងទៅយកទៅណាអស់ដែរនិយាយសើចនិយាយសើចអញ្ចឹងណាបងប្អូនដល់ទៅពេលដកនៅក្នុងចំការហ្នឹងដកទៅអត់សូវមានផងអត់សូវមានអញ្ចឹងក៏ហួសចំការហ្នឹង ទៅដល់គេថាពីក្រោយចង្ការមានព្រៃធំអញ្ចឹងណាមានដើមឈើធំធំដល់ទៅពេលអញ្ចឹងទៅនាំគ្នាដកនៅក្នុងព្រៃហ្នឹងដកដូចថាចេះតែឆ្ងោកឆ្ងោកបែកផ្លូវគ្នាអញ្ចឹងណាតែបងអូនបញ្ជាក់ថាគ្រាន់តែបងអូនចូលដល់ចំការនឹងភ្លាមដូចជាមានគេលួចមើលហើយគេលួចមើលនេះបងអូនបញ្ជាក់ថាអារម្មណ៍មួយគិតថាជាមនុស្សកំពុងតែលួចមើលអារម្មណ៍មួយទៀតគិតថាជាខ្មោចហើយខ្មោចនេះគឺជាខ្មោចប្រុសទៀតលួចមើលតែបងអូនមិនបានប្រាប់អ្នកដែលដកផ្សិតដូចគ្នាទេចេះតែដកបណ្ដាងាកក្រោយដកបណ្ដាងាកឆ្វេងងាកស្ដាំស្របពេលដែលឮសូរសំឡេងព្រែកប្រោកគឺតែងតែងាកមើលហើយដល់ទៅពេលចូលដល់ចំការព្រៃតែក្នុងព្រៃជ្រៅអញ្ចឹងចុះបងប្អូនស្រាប់តែឃើញខ្ទមមួយដល់ទៅពេលឃើញខ្ទមមួយនេះអ្នកដែលដកផ្សិតជាមួយគ្នាហ្នឹងគេឃើញថាខ្ទមហ្នឹងអត់មានមនុស្សនៅទេមានសភាពបាក់បែកតែបងអូនស្រីនេះមើលទៅខ្ទមហ្នឹងមិនមែនអត់មានអ្នកនៅទេមានគេថែរក្សាអញ្ចឹងណាមើលទៅខ្ទមបើសុំទោសមើលទៅក្នុងខ្ទមហ្នឹងដូចមានអ្នករៀបចំហើយមើលបរិវេណក្បែរក្បែរខ្ទមហ្នឹងដូចជាមានគេសម្អាតទីធ្លាហ្នឹងអញ្ចឹងណាដល់ទៅពេលឃើញសភាពបែបហ្នឹងបងអូនក៏មិនបានជជែកជាមួយគេដែរអ្នកដែលគេថាខ្ទមអត់មានមនុស្សនៅគេថាឲ្យគេក៏ដើរទៅទៅរីឯបងអូនស្រីនេះវិញឃើញថាមានគេនៅអញ្ចឹងទៅបងអូនក៏មិនមាត់មិនក៏ដើរហួសខ្ទមហ្នឹងដកទៅមុខទៀតអញ្ចឹងទៅតែក្នុងចិត្តរបស់បងអូនគិតថាមានអ្នកនៅក្នុងខ្ទមហ្នឹងកំពុងតែលួចមើលលួចមើលអញ្ចឹងទៅពេលបងអូនងាកអញ្ចឹងទៅបាត់ទៅវិញទៅបងអូនដើរទៅមុខទៀតទៅបងអូនមានអារម្មណ៍ថាមានគេលួចមើលទៀតហើយដល់ទៅពេលអញ្ចឹងធម្មតាទេបងប្អូនគិតសង្ស័យហើយភ្នែកចេះតែថាសម្គាល់ឬក៏កលេចមកញឹកញាប់ហើយខណៈពេលហ្នឹងបងអូនបញ្ជាក់ថាចូលដល់ក្នុងព្រៃមានដើមឈើធំធំច្រើនរៀងផុតខ្ទមឆ្ងាយបន្តិចហើយនៅតែមានអារម្មណ៍ថាមានគេតាមមើលមានគេលួចមើលពីក្រៅបងអូនងាកមកអញ្ចឹងទៅគេក៏ពួននៅជាមួយដើមឈើធំហ្នឹងអញ្ចឹងបងអូនមិនអាចមើលឃើញគេទេតែដឹងថាមានគេតាមមើលដល់ទៅពេលគិតថាមិនស្រួលទេចាប់ផ្ដើមព្រឺក្បាលខ្ញាក់ខ្ញាក់ព្រឺឆ្អឹងខ្នងហើយក៏ហៅគ្នាគ្នាត្រឡប់មកវិញត្រឡប់មកវិញបងអូនមិនបានដើរតាមចំការនឹងទេដើរខិតមកដូចថារៀងខាងកើតបន្តិចចុះក្បែរក្បែរមាត់ទឹកហ្នឹងក៏ត្រឡប់មកដល់ហាងរបស់បងអូនវិញខណៈពេលមកដល់ហាងនេះនាំគ្នាដូចថាបេះផ្សិតហ្នឹងអ្នកខ្លះក៏គេរៀបចំដូចថាដាំបាយស្លអញ្ចឹងទៅហូបផ្សិតហ្នឹងសពគ្រប់អស់ហើយដល់ទៅពេលយប់ឡើងយប់ឡើងនេះបងអូនបញ្ជាក់ថាអញ្ចេះហូបផ្សិតពីរពេលដូចថាព្រឹកក៏ស្លផ្សិតហ្នឹងល្ងាចក៏ហូបផ្សិតហ្នឹងទៀតទៅហូបពីរពេលអញ្ចឹងទៅក៏សម្រានលក់ស្រួលទៅអាហ្នឹងយប់ទី1អត់ទាន់អីទេដល់ទៅពេលស្អែកឡើងនៅវេលាថ្ងៃត្រង់ម៉ោង12ជើងរបស់បងអូនម្ខាងចាប់ផ្ដើមឈឺហើយឈឺនេះមិនមានមូលហេតុអីទេចេះតែឈឺទៅឈឺទៅដល់ទៅពេលដល់ល្ងាចបងអូនបញ្ជាក់ថាដល់ម៉ោង6ល្ងាចជើងរបស់បងអូនដើរលែងរួចហើយដល់ទៅពេលដើរលែងរួចអញ្ចឹងទៅតែថាយកប្រេងកាឡាយកទៅរឹតជើងហ្នឹងមិនដឹងថាមូលហេតុអីទេហើមក៏មិនហើមតែបែរជាឈឺខ្លាំងបើសិនជាទុកនៅស្ងៀមអញ្ចឹងវាមិនអីទេហ៊ានកម្រើកគឺឈឺហើយយប់ទី2ហ្នឹងបងអូនបញ្ជាក់ថារឿងរន្ធត់ចាប់ផ្ដើមកើតឡើងហើយបងត្រង់ថាមិនដឹងថាជាមនុស្សឬក៏ជាព្រាយទេហោះទៅហោះមកហើយក្បាលហ្នឹងពាក់ដោយស្នែងក្របីថាក្បាលដូចក្របីអញ្ចឹងណាបងប្អូនមានស្នែងហោះទៅហោះមកហើយក៏មិនមែនមានតែមួយនឹងដែរមានយាយចាស់ម្នាក់ស្លៀកសពាក់សចង្អុលមុខឲ្យចេញពីកន្លែងហ្នឹងបើមិនចេញទេនឹងមានគ្រោះថ្នាក់ហើយបងអូនបញ្ជាក់ថាយាយហ្នឹងស្រែកខ្លាំងខ្លាំងរហូតបងអូនភ្ញាក់ពីដំណេកហើយការភ្ញាក់ពីដំណេកបងអូនបញ្ជាក់ថាអញ្ចេះបងហើយមិនមែនថាបងអូនដេកលក់ទេគ្រាន់តែថារៀងរលាវរលាវមិនទាន់ទាំងលក់ផងឃើញមនុស្សឬក៏ព្រាយដែលគេថាគេហោះទៅហោះមកក្បាលគេពាក់ដោយស្នែងក្របីអញ្ចឹងហោះទៅហោះមកហើយក៏ចេញយាយម្នាក់ដែលស្លៀកសពាក់សដេញបងអូនចេញពីកន្លែងដែលបងអូនដេកហ្នឹងឲ្យចេញពីតំបន់ហ្នឹងបើនិយាយទៅថាចេញពីបរិវេណនៅក្នុងស្រុកហ្នឹងតែម្ដងទៅណាទៅទៅដេញហើយដេញទៀតបងអូនបញ្ជាក់ថាពេលហ្នឹងបងអូនភ្ញាក់ហើយបងអូនឈប់គេងហើយឈប់សម្រានហើយបើកភ្លើងទល់ភ្លឺអញ្ចឹងដល់ទៅពេលស្អែកឡើងបងអូនក៏អត់ងងុយទៅហើយជើងក៏ចេះតែឈឺទៅឈឺទៅដល់ទៅពេលអញ្ចឹងទៅដូចថាបងអូនបានប្រាប់បុគ្គលិកក៏ដូចជាមិត្តភ័ក្តិហ្នឹងថាជើងឈឺមិនដឹងថាមូលហេតុអីទេព្រោះយប់មិញហ្នឹងដូចជាការពិតបន្តិចដូចជាយល់សពបន្តិចគេដេញខ្ញុំចេញពីបរិវេណនេះហើយអត់ឲ្យខ្ញុំនៅទីនេះទៀតទេព្រោះគណៈហ្នឹងមិត្តភ័ក្តិដែលជាស្រីស្រីដូចគ្នាអញ្ចឹងណាបងប្អូនឬមួយក៏បុគ្គលិកគាត់ហ្នឹងប្រាប់ថាទៅឯណានេះគ្រាន់តែជារឿងយល់សពទេគ្មានអ្វីដូចថាអស្ចារ្យអញ្ចឹងណាបងអូនក៏បន្តនៅរហូតដល់យប់ទី3យប់ទី3ហ្នឹងបងអូនបញ្ជាក់ថាមកទៀតហើយបងហើយមកសាសនេះមិនដឹងថាយ៉ាងម៉េចទេមានរឿងធំធំជាងមុនមើលទៅគួរឲ្យខ្លាចជាងមុនថាបើមិនចេញទេជើងអ្នកឯងនឹងត្រូវខូចឬក៏វាយបំបាក់ជើងទាំងពីរអញ្ចឹងណាបងប្អូនបងអូនស្រីក៏ស្ទុះញាក់ឡើងភាសាទៀតហើយបងអូនក៏លែងសម្រានទៅដល់ទៅពេលលែងសម្រានអញ្ចឹងទៅដល់យប់ទី4យប់ទី4នៅអញ្ចឹងទៀតយប់ទី5នៅអញ្ចឹងទៀតហើយបើនិយាយទៅគឺថាគ្រប់មួយសប្តាហ៍ 7ថ្ងៃគេដេញប្អូនគ្រប់7ថ្ងៃក៏បានចេញរូបរាងមនុស្សតូចតូច3ទៅ4នាក់អញ្ចឹងពេលដែលខ្មោចឬក៏ព្រាយក្បាលកបីហ្នឹងគេមកដេញប្អូនអញ្ចឹងប្អូនគេថាស្រែកស្រែកនៅក្នុងការមមើមមាអញ្ចឹងណាបងប្អូនចេញរូបរាងក្មេងៗ3 4នាក់ហ្នឹងឈរតទល់ជាមួយនឹងវិញ្ញាណព្រាយដែលមកដេញប្អូនមានមនុស្សក្បាលកបីម្នាក់ហ្នឹងហើយនឹងមានលោកយាយម្នាក់ទៀតឈរតទល់ជាមួយគ្នាដល់ទៅពេលឈរតទល់ជាមួយគ្នាទៅគេខឹងខ្លាំងតែដោយសារតែមានក្មេងៗ2 3នាក់ហ្នឹងប្អូនបញ្ជាក់ថាមិនដឹងជាមរិញគង់វាលឬមួយក៏យ៉ាងណាប៉ុន្តែក្នុងចិត្តរបស់ប្អូនអាចជាមរិញគង់វាលដែលគេថាប្អូនរៀបចំកន្លែងឲ្យនៅមុខហាងរបស់ប្អូនហ្នឹងដល់ទៅពេលស្អែកឡើងនេះគឺប្អូនស្រីដូចថាឈឺជើងទ្រាំលែងបានហើយហើយនៅក្នុងហាងក៏ដូចថាមានខ្មោចមកតាមដងតាមបន្លាចអញ្ចឹងទៅប្អូនក៏ទៅពេទ្យគណៈពេលទៅពេទ្យហ្នឹងពេទ្យគេក៏ពិនិត្យមើលទៅអត់មានឃើញឈឺអីទេជើងហ្នឹងអត់មានត្រូវអីទាំងអស់អត់មានមុតអីទាំងអស់ដល់ទៅពេលជើងឈឺអញ្ចឹងទៅចាប់ផ្ដើមហើមបងប្អូនដល់ទៅពេលហើមអញ្ចឹងពេទ្យហ្នឹងថាគេឲ្យសម្រាកនៅក្នុងពេទ្យហ្នឹងប្អូនបញ្ជាក់ថាប្អូនសម្រាកនៅក្នុងពេទ្យទៅគេតាមមកដល់ពេទ្យហើយតាមមកដល់ពេទ្យនេះប្អូនបាននិយាយថាអញ្ចេះមិនមែនមកពីដូចមុនទេមកច្រើនណាស់ខណៈហ្នឹងដូចថាប្អូនក្តៅខ្លួនស្រាវងាផងមិនដឹងថារូបភាពហ្នឹងគឺជារូបភាពពិតឬមួយក៏យ៉ាងណាទេតែប្អូនបើកភ្នែកក៏ឃើញបិទភ្នែកក៏ឃើញចូលមកក្បែរមន្ទីរពេទ្យអញ្ចឹងទៅអ្នកខ្លះទាញបង្អួចអ្នកខ្លះទាញទ្វារអ្នកខ្លះគោះទ្វារប្អូនបញ្ជាក់ថាមកឲ្យសពគ្រប់អស់ហើយប្អូនមើលឃើញទាំងអស់ដល់ទៅពេលអញ្ចឹងទៅក៏លេចចេញជារូបរាងដូចថាក្មេង4នាក់ឬក៏3នាក់មានដូចថាផ្លេចកន្លែងហ្នឹងដែរប៉ុន្តែប្រហែលជា4នាក់មកនៅការពារប្អូននៅក្នុងមន្ទីរពេទ្យហ្នឹងដល់ទៅពេលពួកគេឃើញក្មេងៗ4នាក់នៅឈរក្បែរក្រែប្អូនអញ្ចឹងទៅពួកគេក៏ដូចថាត្រឡប់ទៅកន្លែងគេវិញទៅដល់ទៅពេលភ្លឺឡើងនេះប្អូនបញ្ជាក់ថាជើងពេទ្យប្រាប់ថាអត់មានឈឺអីទេប៉ុន្តែហើមហើយពេទ្យហ្នឹងក៏ថាដាក់ថ្នាំដាក់អីតាមដានជំងឺអញ្ចឹងទៅតែប្អូនទ្រាំលែងបានហើយដល់យប់ឡើងហ្នឹងមានថាវិញ្ញាណខ្មោចព្រាយមកលងបន្លាយប្អូនអញ្ចឹងប្អូនគិតឃើញទៅដល់គ្រូខ្មែរខណៈពេលទៅដល់គ្រូខ្មែរនេះបងប្អូនហ្នឹងទៅដល់គ្រូខ្មែរគាត់និយាយថាកូនឯងបានដើរទៅក្នុងព្រៃដល់ទៅពេលដើរទៅក្នុងព្រៃអញ្ចឹងទៅប្អូនឯងហ្នឹងមាត់លឺពេកមាត់លឺពេកគេស្អប់ហើយជើងរបស់ប្អូនគឺជន់ពេរបស់គេអញ្ចឹងជន់ពេគឺត្រូវរបស់គេហើយគេថាត្រូវរបស់ខ្មោចព្រាយដែលនៅក្នុងព្រៃហ្នឹងអញ្ចឹងណាបងប្អូនគេខឹងគេសម្បាអញ្ចឹងគេគេថាស្អប់មនុស្សមាត់លឺគេដេញចេញពីកន្លែងហ្នឹងអញ្ចឹងណាដល់ទៅពេលអញ្ចឹងទៅគ្រូប្រាប់ថាអញ្ចេះมันពិបាកទេទៅដល់ផ្ទះវិញត្រាំទឹកក្រូចសើចឲ្យងូទៅជើងហ្នឹងក៏ត្រកដែរហើយវិញ្ញាណដែលតាមយាយីប្អូនតាមបន្លាចប្អូនហ្នឹងអាចនឹងថាបាត់ហើយខណៈហ្នឹងប្អូនក៏ត្រឡប់មកផ្ទះវិញបានទិញក្រូចសើចណាបងប្អូនទិញក្រូចសើចប្អូនថាទិញហ្នឹងដូចជាច្រើនដែរទិញទុកត្រាំទឹកនោះហ្នឹងខណៈហ្នឹងគ្រាន់តែដល់ផ្ទះហ្នឹងទម្រាំយប់ប្អូនងូត3ដងរួចហើយងូត3ដងយប់ហ្នឹងស្ងាត់ឮសូរតែឆ្កែព្រុសក្បែរហ្នឹងតែមិនសាហាវដូចយប់សពដងទេដល់ទៅពេលអញ្ចឹងទៅស្អែកឡើងប្អូនបន្តងូតទឹកដែលត្រាំក្រូចសើចហ្នឹងបងប្អូនងូតរហូតទាល់តែសាបរលាបរហូតមកដល់សប្តាហ៍នេះអញ្ចឹងបងប្អូនដែលដូចថាប៉ះពីគេហើយមានការសង្ស័យបងប្អូនអាចធ្វើតាមគ្រូដែលប្រាប់ប្អូនស្រីឲ្យត្រាំទឹកក្រូចសើចងូតអញ្ចឹងណាបងប្អូនអញ្ចឹងសាច់រឿងនេះ admin មិនបានបន្ថែមអ្វីច្រើនទេរៀបរាប់តែប៉ុណ្្នឹងទេសង្ឃឹមថាបងប្អូនស្រីលីដាអាចទទួលយកបាន admin ដឹងថាកន្លែងខ្លះ admin កាត់ចោលដោយសារតែជារឿងយល់សុបិនអញ្ចឹងណាយល់សុបិននេះតាមធម្មតាបងប្អូនក៏លោកធ្លាប់ដែរសុបិនអាក្រក់សុបិនកាចសាហាវមានសពគ្រប់អញ្ចឹងអរគុណបងប្អូនទាំងអស់គ្នាដែលតែងតែនិយមតាមដានស្ដាប់រឿងពិតស្រុកខ្មែរជូនពរបងប្អូនទាំងអស់គ្នាមានសេចក្តីសុខសេចក្តីចម្រើនជាចុងក្រោយសូមអរគុណសូមជម្រាបលា